សួស្តីអ្នកទាំងអស់គ្នាវិលមកជួបជាមួយខ្ញុំនៅវីដេអូថ្មីមួយទៀតហើយនៅក្នុងថ្ងៃនេះខ្ញុំមកធ្វើផាក់ឡូវមឹកញ៉ាំនេះមឹកយើងធំល្អមែនតើឃើញទេណែមកគ្រាន់តែក្បាលវាក៏ធំដែរតោះឥឡូវយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាដំបូងឡើយខ្ញុំយកមឹកហ្នឹងមកលាងឲ្យស្អាតសិននេះយកចូលទេបោះវាចោលតទៀតខ្ញុំនឹងប្រាប់អ្នកអំពីគ្រឿងផ្សំនៅក្នុងថ្ងៃនេះគ្រឿងផ្សំនៅក្នុងថ្ងៃនេះខ្ញុំប្រើម្រេចទឹកស្អ៊ីវខាប់ទឹកត្រីស្ករក្រហមខ្ទឹមសស្លឹកខ្ទឹមតូចកាក់ឬមួយក៏ផ្កាច័ន្ទទឹកម្ទេសហើយនឹងមឹកតោះឥឡូវយើងចាប់ផ្ដើមចម្អិនទាំងអស់គ្នាដំបូងឡើយខ្ញុំលីងស្លឹកខ្ទឹមហើយនឹងផ្កាច័ន្ទដើម្បីវាមានក្លិនឈ្ងុយពេលដែលវាមានក្លិនឈ្ងុយហើយឥឡូវយើងចាប់ផ្ដើមដួសវាចេញហើយដាក់ស្ករក្រហមចូលដាក់ផ្កាច័ន្ទស្លឹកខ្ទឹមហើយនឹងខ្ទឹមសចូលទឹកត្រីម្រេចទឹកស្អ៊ីវខាប់ចាក់ទឹកចូលបន្តិចតទៀតខ្ញុំដាក់មឹកនឹងចូលហើយយើងរំងាស់វាសិន
tôm tiết nhưng cho mực đang màu rồng ngoan trong tặng tết nên chả tặng tết chố ta ở lấy dân chụp làm luôn từng ở kia lên làm chui món á ôi tụi nó cái này sợ tao sạch món cái này làm phơi ngay nhá phơi ngay một tầng